ចាំបានដល់ផ្លែផ្លែផងដែរបាទបាទនោះជួនសងសាយបាទប្រិយមិត្តជនបាទប្រិយមិត្តជនសងសាយបាទធ្វើទូរស័ព្ទបាទគឺជាប្រវត្តដែលបាទគឺកំពុងតែនៅលេងនៅមុខសួនបាទគឺមុខសួនក្រសួងការពារជាតិក្នុងសង្កាត់បាទសង្កាត់មិត្តភាពខាងប្រទីមេការាទេធានីភ្នំពេញបាទប្រិយមិត្តជនគឺបាទហើយជួនសងសាយបាទធ្វើទូរស័ព្ទបាទគឺជាប្រវត្តដែលបាទគឺកំពុងតែនៅលេងនៅមុខសួនបាទគឺមុខសួនក្រសួងការពារជាតិតែម្ដងបាទប្រិយមិត្តហើយគណៈដែលឆក់ហ
ចាប់បានបីដុំយ៉ាងខ្លួនដៃដែរបងប្រព័ន្ធសម្បត្តិកិច្ចឋានប្រព័ន្ធអក្រាតាមនិធិនេះមកដល់បាទឥឡូវសម្បត្តិកិច្ចយកកំពុងដែរស្វើការសួននាំនៅប៉ុននគរបាលរដ្ឋបាលមិត្តភាពបាទប្រិមត្តទាំងជនបរិយាឆក់ទូរស័ព្ទនេះហើយជនរងគ្រោះដែលជាស្ត្រីម្ចាស់ទូរស័ព្ទក៏បានមកកាន់ប៉ុនមិត្តភាពដែរដើម្បីធ្វើការដាក់វាប្រកាសចូលរងគ្រោះមកដល់ខាងក្នុងដែរថាបានមកកាន់ប៉ុនមិត្តភាពផងដែរបាទប្រិមត្តបាទប្រិម
ជាបរិមិត្តជនហើយបាទជាស្ដាយណាបាទប្រិមិត្តទេមុខជាងខាងបានជាគាត់នឹងជាចោលឆក់ហ្មងបាទគាត់ថាជាស្ដាយទៅចាប់បានហ្នឹងកន្លែងកាត់ហេតុនេះគឺខុសគ្នាតន្តិចទេបាទប្រិមិត្តជនហើយបាទជាស្ដាយណាបាទប្រិមិត្តទេមុខជាងខាងបានជាគាត់នឹងជាចោលឆក់ហ្មងបាទគាត់ថាជាស្ដាយទៅចាប់បានហ្នឹងកន្លែងកាត់ហេតុនេះគឺខុសគ្នាតន្តិចទេបាទប្រិមិត្តជនហើយបាទជាស្ដាយណាបាទប្រិមិត្តទេមុខជាងខាងបានជាគាត់នឹងជាចោលឆក់ហ
ចាំបងប្អូនយើងមានការត្រូវធនជនទៀតហើយជិះត្រោមខ្លួនឯនេះទៀតបងប្អូនយើងគាត់សក់ដែរយើងចោលកាន់ចោលបាទមានដៃមានជើងល្អល្អមិនប្រឹងរស់ស៊ីខ្លួនឯងឆក់គេបាទ ដែលមានអេអេអេខាងពលមករាទៅណាឡានអូឌីអូឌីហ្នឹងខាងពលមករាហ្នឹងអីហោមុនដល់មើលបាទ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 បា
ងគួរបញ្ជាក់ផងដែរបាទនៅពេលម៉ោងប្រមាណជា8យប់បាទប្រិយមិត្តជនគឺមានជាប់សង្ស័យម្នាក់បាទធ្វើតកម្មភាពទេដោយប៉ាក់ពួក2នាក់ហើយរត់រួចម្នាក់ប៉ាក់ពួក2នាក់ហើយដូចជាចាប់បានទាំង2ដែរបងប្អូនកន្លែងផ្សេងគ្នាចាប់បានហ្នឹងហើយរត់រួចម្នាក់បាទប្រិយមិត្តយើងទទួលបានព័ត៌មានមកគឺថាគឺជួបសង្ស័យមានគ្នា2នាក់បាទប្រិយមិត្តហើយគណៈដែលធ្វើការវិភាគបច្ចុប្បន្នហ្នឹងគឺបានសម្រេចហើយបានព្យាយាមមកគឺរត់គេចខ្លួនហើយត្រូវបានបងប្អូនជាពលរដ្ឋក៏ដូចជាកម្លាំងសម្បត្តិកិច្ចខណ្ឌ7មករាធ្វើការចាប់បានជួបសង្ស័យម្នាក់ហើយចំណែកប៉ាពួកម្នាក់ទៀតរត់គេចខ្លួនបាត់ស្រាវតែប្រោះបាទប្រិយមិត្តបាទប្រិយមិត្តគួរបញ្ជាក់ផងដែរនៅវេលាម៉ោងប្រមាណជា8យប់ថ្ងៃទី2ខែសីហាឆ្នាំ2020នៅចំណុចបាននឹងសួនមុខសួនការពារជាតិក្នុងសង្កាត់បាទគឺប៉ុស្តិ៍នគរបាលរដ្ឋបាលមិត្តភាពគឺមានចងសង្ស័យបានធ្វើតកម្មភាពឆក់ពីនារីម្នាក់បាទគឺធ្វើដំណើរដោយស្មើជើងបាទគណៈដែលកំពុងដើរលេងនៅចំណុចសួនកើតហេតុខាងលើហើយចងសង្ស័យបានធ្វើតកម្មភាពឆក់បានតម្រាច់ហើយបាទព្យាយាមរត់គេចខ្លួនឆ្លងទៅខាងសង្កាត់ស្រះចោហានដល់ពេញហើយត្រូវបានបងប្អូនប្រជាពលរដ្ឋក៏ដូចជាកម្លាំងសមត្ថកិច្ចធ្វើការដេញចាប់បានបាទគឺហើយបញ្ជូនមកធ្វើការទូនាំនៅប៉ុស្តិ៍នគរបាលរដ្ឋបាលមិត្តភាពតែម្ដងបាទប្រិយមិត្តបាទជួបរងគ្រោះក៏បានមកដាក់ពាក្យបណ្ដឹងនៅឯប៉ុស្តិ៍ផងដែររដ្ឋបាលឥឡូវនេះសត្វរងគ្រោះដែលជាម្ចាស់សាស្ត្រក៏បានបង្ហាញប៉ុស្តិ៍នគរបាលផងដែរដើម្បីការដាក់ពាក្យបណ្ដឹងពាក់ព័ន្ធនឹងបងរងដែលជាចៅនេះថាចាក់ទូរស័ព្ទគាត់នេះប្រិយមិត្តបាទ
บ่าวคนมาประเมินเตือนในช่วงนายจำนายเพื่อ